ំពីសកម្មភាពដ៏ជោគជ័យគម្រប់5ឆ្នាំនៃចលនាខ្មែរម្ចាស់ស្រុកក្រោមការដឹកនាំដ៏វៀងវៃរបស់លោកស្រីបណ្ឌិតច័ន្ទសុខុនកំណាប់នេះអ្នកនិពន្ធចងក្រងជាបទពាក្យ8ហើយខ្ញុំនឹងសូត្រជាបទយីកេដែលមានខ្លឹមសារដូចតទៅទិវាជោគជ័យគម្រប់5ឆ្នាំកំណើចងចាំចងជាសាវតាអើយកំឡាំងចាស្រុកបញ្ចេញអើយចលនាតវ៉ាទៀមទាសន្ធិម្ចាស់ស្រុកដោយមានប្រធានស្រីខ្មែរឆ្នើមឆ្នៃបណ្ឌិតប្រពៃទួទួលបន្ទុកអើយកាលដូចបន្ទាយស្រីខ្មែរចាទុកមេតបនាំមុខចូលចាញ់បច្ចាគឺការសតវតអំឡុងទី10ស្រីខ្មែរប្រសពប្រើគ្រឿងសង្ឃស្រាអើយសតវត21បណ្ឌិតអើយលើកស្ដាររកមេត្រាម៉ងចាញ់សន្ត្រូវបណ្ឌិតព្រៀងលៀនដួងចិត្តនិងកាយដ៏ស្រាយយំថ្ងៃរីរងគ្រប់ផ្លូវអើយប្រមល់កំឡាំងខ្មែរក្នុងអើយនិងក្រៅសំដៅកម្ពុជាលូក្រាជោគជ័យទិវា5ឆ្នាំប្រចាំដួងចិត្តកវីស្នេហ៍ស្និទ្ធពេញពេញហង្សរតីអើយជូនពរក្រុមកាយម្ចាស់ស្រុកអើយប្រុសស្រីសុខភាពប្រពៃដើម3ខែមរាសូមអោយម្ចាស់ស្រុកប្រមុខប្រធានសំរងកើតមានព្រមទាំងប្រាជ្ញាអើយអាយុងើយយូនយូរច្រើនរយវោសាដល់ស្រុកដូនតាមហានគរកំណាប់ទី2មានចំណងជើងថាជូនពរឆ្នាំថ្មីដែលនិពន្ធដោយនាងខ្ញុំផ្ទាល់អត្ថន័យនៃកំណាប់នេះយើងខ្ញុំដែលជាក្រុមស្ម័គ្រចិត្តនៃទូរទស្សន៍ខ្មែរអាមេរិកកាំងសូមជូនពរដល់ទស្សនិកទូរទស្សនិកជនទាំងអស់ឲ្យសូមជួបតែប្រទេសសេចក្តីសុខគ្រប់ប្រការរោគស៊ីមានបាននិងជំងឺព្យាធិផ្សេងផ្សេងសូមចេះឲ្យឆ្ងាយកំណាប់នេះនាងខ្ញុំតាក់តែងជាបទពាក្យ7ឆ្នាំថ្មីចូលមកដល់ទៀនហើយបងប្អូនខ្មែរអើយក្រុមរូបបាទូរទងយើងខ្ញុំនាមវោកាសូមលើងហាត់ថាជូនពរជ័យសូមបងប្អូនខ្មែរបានសុខសានរោគស៊ីមានបានគ្មានភិនភ័យសុខភាពបរិបូរណ៍សុខសេរីគ្មានជំងឺអ្វីមកបៀតបៀនសង្សានុងសង្ឃតូចធំក្តីត្រូវតែគ្មាតក្មៃខំសូរៀនឲ្យបានចម្រើនក្រុមជំនៀនដែលនាំជាយានដល់ខ្ពងខ្ពងសូមឲ្យឆ្នាំថ្មីដល់បបសូមឲ្យខ្មោចស្មោះសមានកិត្តិយសចេញសាមគ្គីគ្នាចែករួមរងដែលលើកកំពង់សហគមន៍យើងនៅទីកំណាប់ជាមួយនាងខ្ញុំនៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះសូមគោរពលាV Louis Haskell និងអ្នកស្រី Saskhan ព្រមទាំង KK Insurance Agency ដែលបានគ្រប់គ្រងទូរទស្សន៍យើងជាយូរអង្វែងហើយសម្រាប់កិច្ចការទូទៅនិងព័ត៌មានបន្ថែមសូមទាក់ទងបើក website
www.vocatv2010.blogspot.com ឬទូរស័ព្ទលេខ9786996 6969ឬ9787 726 1990សូមអរគុណជាអនេកកម្មការទូរទស្សន៍សម្លេងខ្មែរអមេរិកាំងសូមថ្លែងអំណរគុណដល់អស់លោកលោកស្រីនិងទូរទស្សន៍ស្នេហ៍ជនទាំងអស់ដែលបានតាមដានទស្សនាកម្មវិធីយើងខ្ញុំជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង7កន្លះទៅដល់ម៉ោង9យប់ជាពិសេសយើងសូមអរគុណលោកលួយស្ផែនលោកមេធីវីលួយហាសខៅនិងអ្នកស្រីសាសខានព្រមទាំង KK Insurance Agency ដែលបានគាំទ្រទូរទស្សន៍យើងជាយូរអង្វែងហើយសម្រាប់កិច្ចការទូទៅនិងព័ត៌មានបន្ថែមសូមតាក់ទងបើក website www.vocatv2010.blogspot.com ឬទូរស័ព្ទលេខ9789966 6969ឬ9787 726 1990សូមអរគុណជាអនេកកម្មការទូរទស្សន៍សម្លេងខ្មែរអមេរិកាំងសូមថ្លែងអំណរគុណដល់អស់លោកលោកស្រីនិងទូរទស្សន៍ស្នេហ៍ជនទាំងអស់ដែលបានតាមដានទស្សនាកម្មវិធីយើងខ្ញុំជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង7កន្លះទៅដល់ម៉ោង9យប់ជាពិសេសយើងសូមអរគុណលោកលួយស្ផែនលោកមេធីវីលួយហាសខៅនិងអ្នកស្រីសាសខានព្រមទាំង KK Insurance Agency ដែលបានគាំទ្រទូរទស្សន៍យើងជាយូរអង្វែងហើយសម្រាប់កិច្ចការទូទៅនិងព័ត៌មានបន្ថែមសូមតាក់ទងបើក website www.vocatv2010.blogspot.com ឬទូរស័ព្ទសូមអរគុណអស់លោកលោកស្រីដែលតាមដានទស្សនានៅទូទាស់សម្លេងខ្មែរ American Tickle Novel កាលពីថ្ងៃអាទិត្យមុនខ្ញុំបានលើកឡើងអំពីបញ្ហាខ្លះៗពាក់ព័ន្ធនឹងបញ្ហាវត្តត្រៃរតារាមដែលបានសូមសំណូមពរថាបើសិនជាគណៈកម្មាធិការឬក៏គ្រូគ្រូប្រសងដែលគង់នៅខាងក្រោមមកចង់ធ្វើធរទេសនាស្មាទីនសិលនៅខាងលើសូមធ្មេចឲ្យពាក់ព័ន្ធតកតងនឹងគណៈកម្មាធិការរៀបចំវត្តត្រៃរតារាមខាងលើបាទក៏ប៉ុន្តែដោយសារតាមមានការធ្វើការពាក់ព័ន្ធធ្វើឲ្យមានកិច្ចការខ្លះៗពាក់ព័ន្ធនឹងការធ្វើអន្តរកម្មអំពីសំណាក់ភ្នាក់ងារប៉ូលីសពីទីក្រុង Chelmsford កាលពីថ្ងៃអង្គារកន្លងមកនេះដោយលោកអឹងតារារិទ្ធនិងសមាជិកសង្ឃនៅខាងក្រៅបានមកធ្វើធរទេសនានៅឯខាងលើហើយបណ្ដាលឲ្យមានការបន្ទុះស្រាយហើយធ្វើឲ្យភ្នាក់ងារប៉ូលីសជាច្រើនឡានមកចូលឲ្យវត្តត្រៃតន្ត្ររាមចំនួន2លើកក្នុងមួយលើកគឺមានការពមៀនហើយបើសិនជាមានការឈ្លោះតោះតែងម្ដងទៀតគេនឹងមកហើយនឹងបិទវត្តហើយមិនទាន់បាន5មនុស្សផងគឺប៉ូលីសមកម្ដងទៀតហើយធ្វើឲ្យប៉ូលីស4 5ឡានមកម្ដងទៀតហើយគេធ្វើការបិទវត្តហើយក្នុងម្ដាយប៉ូលីសបានបិទវត្តទាំងអស់មិនឲ្យមានធ្វើសកម្មភាពហើយធ្វើឲ្យលោកសង្ឃនៅខាងក្រោម
ចាក់ចេញអំពីវត្តខាងក្រោមទុកឲ្យតែយាយជីចំនួន3នាក់និងព្រះសង្ឃ1នាក់ហើយខាងលើទុកឲ្យព្រះសង្ឃចំនួន3នាក់គង់នៅវត្តក្នុងថ្ងៃនោះដែរបាទហើយក្នុងនេះខ្ញុំបាទក៏សូមអញ្ជើញអស់លោកលោកស្រីដែលតាមដានទស្សនានៅទូទាស់សម្លេងខ្មែរអាមេរិកនឹងគឺថាសូមអញ្ជើញមកចូលរួមធ្វើពិធីបុណ្យខួបគម្រប់ទី2នៃក្រុមទូទាស់សម្លេងខ្មែរអាមេរិកនៅឯទីក្រុងបៃលិនស្ពុជាហាត់ទីក្រុងបៃលិននៅវេលាថ្ងៃទី1ខែ1ឆ្នាំ2012ដើម្បីជួយអបអរសាទរនិងគាំទ្រនៅវចុទូទាស់សម្លេងខ្មែរអាមេរិកយើងផងបាទនេះគឺជាសេចក្តីអញ្ជើញគ្រប់អញ្ជើញចំពោះបងប្អូនយើងទូទៅណាសូមថ្មិចឲ្យយើងមកបានស្គាល់អាស័យដ្ឋានទូសັບអស់លោកលោកស្រីគ្រប់គ្នាសូមគ្រប់អញ្ជើញអស់គ្នាបាទក្នុងរទីដែរខ្ញុំបាទមានមហាកិត្តិយសដែលបានអញ្ជើញអ្នកបងបណ្ឌិតចក់សខុនហើយនិងលោកសានម៉ាសវាងដែលជាអ្នកផ្ដើមនិងអ្នកស្ថាបនិករបស់ចលនាខ្មែរម្ចាស់ស្រុកហើយអញ្ជើញមកចូលរួមដើម្បីចង់ដឹងតាមដានសួរថាតើភារកិច្ចរបស់ខ្មែរចលនាខ្មែរម្ចាស់ស្រុកមានតួនាទីយ៉ាងម៉េចខ្លះហើយកើតពីឆ្នាំណាហើយក្នុងគោលដៅយ៉ាងម៉េចដែរបាទខ្ញុំបាទសូមមានមហាកិត្តិយសសូមអញ្ជើញគ្រប់អញ្ជើញអស់លោកអូស្ត្រីតាមដានទស្សនាជាមួយខ្ញុំហើយតាមដាននឹងសួរសួរតតើម្ដាមចក់សខុនជាអ្នកណាហើយលោកសានមកសវាងជាអ្នកណាហើយក្នុងនេះខ្ញុំបាទសូមចូលរួមជាមួយអស់លោកអូស្ត្រីជាមួយលោកលោកវ៉ាន់ផងដែរបាទសូមគ្រប់អញ្ជើញបងសូមអញ្ជើញចា៎សួរបងសូមអញ្ជើញបងបាទសូមអញ្ជើញបាទហើយសូមបងបងសូមជួយតើតើបងក្នុងតួនាទីជាចលនាខ្មែរម្ចាស់ស្រុកតើមានតួនាទីយ៉ាងម៉េចដែរហើយកើតពីឆ្នាំណាដែរបងចាជាសួរខ្ញុំសូមអរគុណលោកនាធីហើយនឹងសូមជម្រាបសួរបងប្អូនទស្សនិកជនទាំងអស់នៅក្នុងទូរទស្សន៍សំឡេងខ្មែរអមេរិកនេះខ្ញុំមានកិត្តិយសណាស់ដែលបានជួបបងប្អូនថ្ងៃនេះខ្ញុំជាប្រធាននៃចលនាខ្មែរម្ចាស់ស្រុកពិភពលោកចាហើយលោកសិនម៉ាសវ៉ាសូមមានសួរបាទខ្ញុំបាទសៀនម៉ាសវ៉ាជាប្រធានគណៈកម្មការយុវឯកនេះចលនាខ្មែរចាស់ស្រុកបាទតើចលនាខ្មែរចាស់ស្រុកកើតឡើងពីឆ្នាំណាដែរបងចាខ្មែរចាស់ស្រុកកើតឡើងពីឆ្នាំ2006ថ្ងៃ22តុលាឆ្នាំ2006នៅរដ្ឋ Massachusetts ហ្នឹងតែហ្មងចាអញ្ចឹងកើតពីរដ្ឋ Massachusetts តើនំបងមន្តរស់នៅប្រទេសណាដែរយើងខ្ញុំរស់នៅប្រទេសបារាំងចាបងរស់នៅប្រទេសបារាំងតាំងពីបងហើយអញ្ជើញមកបង្កើតចលនាខ្មែរម្ចាស់សុកនៅឯសហរដ្ឋទីក្រុងនៃរដ្ឋ Massachusetts ទៀតអូនេះគឺជាមហាកិត្តិយសមួយធំតើចលនាខ្មែរម្ចាស់សុកគឺថាមានគោលដៅយ៉ាងម៉េចដែរគឺថាក្នុងការបង្កើតចលនាតើចលនាហើយគណៈបកខុសនេះយ៉ាងម៉េចដែរបាទចាចាចលនាខ្មែរម្ចាស់ស្រុកនេះដែលយើងបង្កើតជាចលនាហ្នឹងដំបូងយើងអត់មានគណិតអីនឹងបង្កើតជាចលនាអីទេចាគឺថាហេតុអីបានយើងបង្កើតពី2006ពីព្រោះអីពីការពីឆ្នាំ2005ហ្នឹងគឺថានៅប្រទេសកម្ពុជាហ្នឹងគេបានចុះហត្ថលេខាស្ថិតិសញ្ញាបពេញបន្ថែម2005ជំនាន់នោះណាហើយពេលហ្នឹងគឺថាចាប់អ្នកស្នេហាជាតិច្រើនណាចូលទៅគុកព្រៃសអីចឹងទៅដូច្នេះហើយយើងឃើញស្ថិតិសញ្ញាទី2005ហ្នឹងគឺជាស្ថិតិសញ្ញាមួយដែលខ្មែរយើងអស់ទឹកអស់ដីអស់ប្រិយប្រឹក្សាទាំងអស់គឺបានគឺថារដ្ឋាភិបាលខ្មែរបកគោលទៅឲ្យទាំងអស់ទៅដូចប្រទេសវៀតណាមគឺថាស្ថិតិសញ្ញា2005ហ្នឹងស្ថាប័នកម្ពុជាខ្មែរទាំង5ម៉ាត់ហ្នឹងបានចុះហត្ថលេខាទាំងអស់លេងហើយស្ថាប័នកម្ពុជាខ្មែរទាំង5ហ្នឹងគឺថាមានរដ្ឋាភិបាលមួយមានសភាមួយមានប្រសិទ្ធភាពមួយមានក្រុមប្រឹក្សាធម្មនុញ្ញមួយនិងមានស្ដេចផែនដីមួយហើយទាំង5ហ្នឹងគឺ2005ចុះហត្ថលេខាទាំងអស់គ្នាដូច្នេះហើយរាជខ្មែរទាំងអស់គ្នាយល់ឃើញថាអស់អលីងហើយតែស្ថាប័នកម្ពុជាខ្មែរទាំង5ហ្នឹងបានចុះហត្ថលេខាឲ្យទឹកឲ្យដីទៅប្រទេសវៀតណាមហើយដូច្នេះនៅសល់តែម្យ៉ាងទេគឺថាប្រជាប្រដ្ឋខ្មែរម្នាក់ៗហ្នឹងងើបឡើងដើម្បីការពារបូរណភាពទឹកដីខ្លួនដើម្បីព្រោះមានតែផ្លូវនឹងមួយទេដើម្បីនឹងងើបឡើងការពារបូរណភាពទឹកដីខ្លួនហ្នឹងយើងអត់មានកម្លាំងអីនឹងទៅធ្វើវាយតប់អីទេឃើញដូច្នេះយើងរកកន្លឹះធ្វើយ៉ាងម៉េចដើម្បីទៅនឹងរឿងរត់ច្បាប់អន្តរជាតិមកប្រើមកស្រែកឲ្យជួយណាព្រោះខ្មែរយើងម្នាក់ម្នាក់ហ្នឹងយើងបោះដេញសភាអាចចូលរដ្ឋសភាដើម្បីការពារធ្វើជាតំណាងសម្លេងយើងតែយើងមិនបានបោះឆ្នោតឲ្យអស់លោករដ្ឋសភាទាំងអស់គ្នាហ្នឹងទៅបោះឆ្នោតឲ្យលើកទឹកដឹកដីឲ្យទៅគេទេណាដូច្នេះយើងត្រូវទៅយកសិទ្ធិដើមយើងមកប្រើមកវិញណាអញ្ចឹងហើយដើម្បីយកសិទ្ធិដើមមកប្រើបានមិនមែនមនុស្សម្នាក់ពីរនាក់បីនាក់ទៅធ្វើកើតទេយើងត្រូវការកម្លាំងមួយដែលជាចលនាមួយដែលមានស្មារតីរឹងមាំដើម្បីដឹកស្ដារបូរណភាពទឹកដីយើងមកវិញចា៎តែនឹងថាយើងកើតក្រោយ
ដែលហត្ថលេខា2005នឹងចាបាទពូជួរទួនពីបងដែលនៅក្នុងចលនាថាបងមានមុនទីធ្វើមិនមិនដែរបងបាទនៅក្នុងនោះមានរឿងមួយសំខាន់គឺថាក្រោយពី2005នឹងមកគឺថាខ្មែររាជខ្មែរស្ដន់ជាកូនកំព្រាបាទហេតុអីបានជាកូនកំព្រាពីព្រោះយើងលែងពឹងម៉ែឪបានហើយតាមធម្មតារាជខ្មែរទាំងអស់ជឿពឹងទៅលើរដ្ឋាភិបាលពឹងលើរដ្ឋសភាពឹងលើប្រជាភិបាលពឹងលើព្រះមហាក្សត្រដើម្បីការពារទឹកដីដើម្បីការពារផលប្រយោជន៍របស់ពលរដ្ឋខ្មែរប៉ុន្តែនៅពេលហ្នឹងគឺថាទាំង5ហ្នឹងគេសុខចិត្តធ្វើចុះសិសញ្ញាចុះហត្ថលេខាឬសិសញ្ញាបំពេញបន្ថែមដែលទទួលស្គាល់ស្អីស្អីដែលយួនចង់បានបាទនេះថាខ្មែរហ្នឹងផលប្រយោជន៍ខ្មែរលែងមានពីណាការពារហើយដូច្នេះបានថាខ្មែរតែស្រុកដែលកើតមានឡើងហ្នឹងគឺថាជាកូនកំព្រាយើងអត់ចង់ស្លាប់ទេខ្មែរអត់ចង់ស្លាប់ទេខ្មែរសុំរស់តទៅទៀតដូច្នេះកូនកំព្រាធ្វើយ៉ាងណាដើម្បីឲ្យខ្លួនឯងរស់ដើម្បីខ្លួនឯងរស់ហ្នឹងគឺយ៉ាងម៉េចគឺថាឪពុកម្ដាយយើងគេលែងការពារយើងហើយព្រោះតែមានជីដូនជីតាយើងនៅក្នុងពិភពលោកជីដូនជីតារបស់យើងគឺថាមានខាងលើយើងតែមានអង្គការសហជីវជាតិហើយជាពិសេសយើងមានសិទ្ធិសញ្ញាទីក្រុងប៉ារីមួយឆ្នាំ1991ហ្នឹង23ដុល្លារឆ្នាំ1991ហ្នឹងគឺថាសិទ្ធិសញ្ញាហ្នឹងមានប្រទេស18គេបានចុះហត្ថលេខាគេសន្យាការពារធានាការពារទឹកដីរបស់យើងការពារអធិបតេយ្យភាពរបស់យើងការពារសិទ្ធិរបស់ពលរដ្ឋខ្មែរដូច្នេះប្រទេសទាំងអស់ហ្នឹងគេសុខចិត្តការពារដោយសារហេតុហ្នឹងបាទតែយើងជាកូនកំព្រាយើងអស់ម៉ែអស់ឪមែននៅជីដូនជីតាយើងមួយទៀតបាទថាបានយើងត្រូវជីដូនជីតាយើងដើម្បីសូមឲ្យគាត់ជួយធ្វើម៉េចដែលប្រទេសដែលចុះហត្ថលេខានៅលើសិទ្ធិសញ្ញាទីក្រុងប៉ារីហ្នឹងសូមឲ្យមើលសិទ្ធិសញ្ញានឹងផងបើសិនជាសិទ្ធិសញ្ញានឹងគេអនុវត្តឲ្យត្រឹមត្រូវហ្នឹងប្រហែលជាពលរដ្ឋខ្មែរយើងគឺមានសិទ្ធិគ្រប់គ្រាន់នៅរស់នៅក្នុងលើដីយើងបើសិនសិទ្ធិសញ្ញាមិនគេមិនគោរពទេគឺថាជាជួនជួនសប្តាហ៍នេះដែលមានសឹងលើសពីខ្មែររួចទៅហើយហ្នឹងគេនៅប្រទេសយើងនេះជំនួសយើងផលប្រយោជន៍ដែលប្រមាណគឺនៅលើគេទាំងអស់ក្នុងដែរខ្ញុំបាទសូមដងវត្តមានសំណួរទៅគាត់ថាខ្ញុំចាប់អារម្មណ៍សំណួរបញ្ហាសំខាន់គឺថាបងដបនៅដបខាងក្រៅហើយចង់ជួយធ្វើការស្ថាបនាចលនានៅក្នុងប្រុងនៅរាជាណាប្រទេសកម្ពុជានៅភាគច្រើនអ្នករស់នៅកម្ពុជាគេយល់ថាអ្នកខាងក្រៅធ្វើអត់បានចាយទេពួកយើងខាងក្រៅគេដាក់ធ្វើការខាងក្នុងគេធ្វើការបានផលសម្រាប់យើងហើយតែយើងខាងក្រៅអាងអីមកធ្វើអីណាគេបើធ្វើបានហើយចាំមកផេបេះផលគេហើយក្នុងការសន្ធិកម្មសញ្ញា1991ដាច់កំណត់មកនេះហើយកាលនោះគេមិនទាន់មានការនិយាយអំពីអ្នកខាងក្រៅចូលជួយអីគេបានទេមាក់ផលមិនទាន់បានឡើយទេឥឡូវគេថាមាក់ផលគេបានហើយអីយើងចូលទៅប្លុកខាងក្នុងហើយក្នុងDVD ដែលលោកវឌ្ឍនាបានលើកឡើងអំពីលោកនាយករដ្ឋមន្ត្រីអគ្គមហាសេនាបតីហ៊ុនសែនបាននិយាយថ្លែងការណ៍ពីមុនសូមឲ្យបងចាក់ថែមទៀតបន្តិចដើម្បីទឹកលរតើនៅគោលការណ៍នោះដែលលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីបានលើកឡើងអំពីឲ្យផ្នែកខាងក្រៅដែលចូលអួតអាងថាមានចំណេះវិជ្ជាថាមានចំណេះវិជ្ជាចាញ់ខាងក្នុងផងនិយាយភាសាបរទេសចាញ់ខាងក្នុងផងណាហើយគាត់ថាយើងថាជានៅខាងក្រៅប្រទេសយើងនៅរស់នៅយើងអាចចេះភាសាចានជាងតិចតួចមែនណាឆ្កែរបស់គាត់ចេះ3ភាសាណោះណាបាទអញ្ចឹងថាតើគោលការណ៍អង្គនោះថាតើបងប្អូនយើងនៅខាងក្រៅនេះដែលចេញនៅរស់នៅខាងស្រុកក្រៅហើយចង់ទៅត្រឡប់ទៅមានតបប្រទេសនឹងជួយកសាងប្រទេសហើយបងប្អូនខ្លះដែលបានធ្លាប់ធ្វើចលនាប្រយុទ្ធតស៊ូដើម្បីស្វែងរកប្រតិភិជាតិប្រជាជាតិកម្ពុជាហើយបានបកខ្លួនបំរើនៅចូលខ្លួនចូលរួមរំធ្វើការជាមួយគណៈបព្វជិយប្រជាជនតើយល់ឃើញយ៉ាងម៉េចដែរក្នុងនឹងឲ្យសុំឲ្យលោកវឌ្ឍនាឬក៏បងសីសុំចាក់វីដេអូឡើងវិញតិចមួយថាតើសុំឲ្យបងជួយបកស្រាយថែមទៅខ្ញុំមិនអាចបកស្រាយបានចេះចង់ខ្ញុំតើយល់ឃើញយ៉ាងម៉េចដែរបកស្រាយឥឡូវបាទបាទគេនឹងចាក់វីដេអូឲ្យយើងឃើញនេះទៀតបាទអញ្ចឹងគឺជាការមួយដែលយើងទាំងអស់គ្នាគួរវិភាគមើលថាតើយើងខាងក្រៅមានមុខតិអីខ្លះក្នុងការជួយកសាងជាតិមានតពប្រទេសរបស់យើងបាទព្រោះថានេះគឺជាការមួយដែលយើងដែលអ្នកខ្លះចង់ចូលរួមក្នុងគណៈបព្វជិជនអ្នកខ្លះចង់ចូលរួមគណៈបកសង្ឃស៊ីខ្លះចង់ចូលរួមជាមួយគណៈសាទៅនៅអត់ទេចង់ចូលជាមួយចលនាអត់ទេមិនប្រកាសទេស្ថាបតបស្ថាបនាប្រជាជាតិអញ្ចឹងចង់ក្រៅជួនកាលកូនអ្នកនៅក្នុងស្រុកវាតើបានអាហារឧបករណ៍ទៅរៀននៅក្រៅប្រទេសហ្នឹងទៅជាគាត់បើជាងកូននៅក្រៅតែកុំស្មានតា
ឲ្យតែកូនពួកអ្នកបងប្អូននៅក្រៅប្រទេសសុទ្ធតែជាប់មហាវិទ្យាល័យទាំងអស់អត់ទេណាអត់ទេអំសួរចាញ់ក្មេងនៅក្នុងស្រុកហ្នឹងណានៅគេជាប់មហាវិទ្យាល័យរបស់គេណាគ្រាន់តែយើងបញ្ហាភាសាបន្តិចធម្មតាទេភាសានោះណាហើយខ្ញុំធ្លាប់និយាយឲ្យឆ្កែក៏បញ្ចេះភាសាដែរណាតើនៅស្រុកណាបញ្ចេះស្រុកនោះណាឆ្កែខ្ញុំចេះ3ភាសាងាប់បាត់ហើយចេះ3ភាសាឈ្មោះអាយូយូណាចេះ3ភាសាហ្នឹងថៃក៏ឲ្យហាហ្នឹងកាត់ប្រមាណសាសនោះឲ្យវានៅកាណាដាអាចជីដូនវាអេចតាវានៅកាណាដាមកដាក់អាណែជីដូនវានៅអាមេរិកអាហ្នឹងអូជីដូនចតាអាតាទួតតលួតកាណាដានៅអាមេរិកហើយយកមកដល់ចិនអាហ្នឹងចូលដល់ចតាវាយកមកដល់ចិនចិនហ្នឹងវាកាត់តទៅទៀតហើយបានមកដល់ថៃដល់ថៃហ្នឹងវាដល់វាអញ្ចឹងដល់ពេលគេឲ្យមកខ្ញុំក៏ខំយកមកអញ្ចឹងដល់យកមកនិយាយភាសាខ្មែរវាមិនចេះព្រោះវាធ្លាប់ចេះតែថៃណាអញ្ចឹងគេក្រោយមកវាចាប់ប្រើចេះខ្មែរចេះខ្មែរដល់អញ្ចឹងទៅក៏ខាងសុខហានហ្នឹងគេមានគ្រូបង្ហាត់ឆ្កែហើយគ្រូបង្ហាត់ឆ្កែហ្នឹងដូចជាមកពីសិង្ហបុរីឬមកពីម៉ាឡេទៅទៀតហ្នឹងយកទៅឲ្យគ្រូបង្ហាត់ដល់ទៅពេលហើយអាហ្នឹងតើកាលណាឃើញខ្ញុំឡើងឡានគឺវារត់តាមរឡានហ្មងបើវាក្រឹបអានេះរត់ប្រាច់ចូលក្នុងឡានហើយវានៅអញ្ចឹងទៅអាយុអង្គុយវាមិនព្រមអង្គុយតើតកងឡានថាតើលពូឯងថា sit down ពួកគេតើបង្ហាត់គេបង្ហាត់ជាភាសាអង់គ្លេសអញ្ចឹងទេក៏ប្រាប់វាថា sit down នោះក្រឹបអញ្ចឹងហើយបញ្ហាភាសាទៅនៅប្រទេសណាចេះភាសានោះប៉ុន្តែគ្រាន់តែចេះហ្នឹងវាចេះគ្រប់វាអត់ណាចេះគ្រប់វាអត់ណាជួនកាលឃើញមកប៉ារីសជាប្រាំងក្រៃជាអង់គ្លេសក្រៃឬស្អីស្អីយើងស្មានតែគេគាត់បានណាប៉ិនទីចុងបំផុតដល់ឲ្យទៅសេអត្តបតអីគឺថាអត់កើតទេណាទៅមិនរួចទេកុំប្រយ័ត្នមើលអាធន់ហ្នឹងណាអាយជួនកាលមកអួតក្អេងក្អាងឯណាអញអាមេរិកចេះអាមេរិកចុះណាបើនិយាយចំគឺថាក្នុងចំណោមកូនចៅរបស់យើងមួយចំនួនហ្នឹងគឺថាវានិយាយរួមតាកូនខ្ញុំចឹងដល់ហ្នឹងអាខ្លះរៀន3ប្រទេសម្នាក់វារោរៀន3ប្រទេសម្នាក់វាពេញប្រាំងដល់អាមេរិកទៅអូស្ត្រាលីចឹង3ប្រទេសម្នាក់វាចឹងវាមិនគាត់បើជាណាក្នុងទៅទៀតបាទយើងក៏យកអានឹងយកមកធ្វើការប្រៀបធៀបណាធ្វើការប្រៀបធៀបអញ្ចឹងទេបញ្ហាខិតនៅត្រង់ការខិតខំរបស់យើងហើយកុំណាខ្លះចោលសួរស្រុកគេសាមហាវិទ្យាល័យទាំងអស់ចាំទៅណាកម្ពុជារីចុះផ្សាយដូចធ្លាប់ចុះផ្សាយហើយកូនខ្ញុំរៀនអាហារូបករណ៍នៅ West Point ដូចជាអស់មកប្រមាណ100,000នោះហើយអាកូនមួយទៀតដែលទៅរៀននៅសាកលវិទ្យាល័យការពារជាតិរបស់អាមេរិកកម្ពុជានេះក៏ចុះផ្សាយអារឹងនេះអាមួយហ៎$170,000រៀនតែមួយឆ្នាំទេបណ្ឌិតខាងផ្នែកការពារជាតិអនុបណ្ឌិតខាងផ្នែកការពារជាតិក្រៅពីចប់បណ្ឌិតវិទ្យាសាស្ត្រនយោបាយអានេះរៀន3ប្រទេសម្នាក់ឯងទីអ្នកបងប្អូនគ្នាបែងបញ្ជូនទៅតាំងពីអាយុ11 12ឆ្នាំ11 12 11 11អានេះ11ណាក្បាលសូមអរគុណអ្នកគ្រូហើយនឹងវឌ្ឍនាដែលបានចាក់ឡើងវិញខ្ញុំមានការចាប់រងខាងដែរខ្ញុំសួរតែភាសាឆ្កែចេះ4ភាសាខ្ញុំសូមអញ្ជើញបងអញ្ជើញខ្ញុំសូមធ្វើការថ្លែងបាយនៅលើលោកហ៊ុនសែនគាត់មានភាសាហ្នឹងបាទខ្ញុំថាទី1លោកហ៊ុនសែនគាត់ច្បោកច្បល់នៅក្នុងគូក្បាលគាត់ច្រើនណាច្បោកច្បល់ទី1គាត់និយាយរឿងភាសាទ
ទី2